បានកាត់ទេអ្ហ៎បាទបាទហើយយើងបាញ់ទឹកយើងចាក់ទៅវាខ្លងរួចយើងបានកាត់ចំក្លៀនណាស់មកណាស់អត់ទាន់ដាក់ឲ្យស៊ីផងមកមកចាំចាក់ណាមកបាទល្អល្អជូងវែងវែងល្អនេះទីដល់អីយ៉ាងបងចាក់ទៅអាឡៃណៃซีซีดาวนะสุปันปันนั่งมันคายเหรอเยอะเมามาคายเจียงมาสีหายหดตะผักตักสีหายหดตะผักตักดอลอ่อชรูเกอาวิซีซั่นไปចឹងលោកទឹកត្រង់គេមកខំបាទូងលមែនតើបានត្រង់លើកនេះគាត់ធ្វើស្អាតមែនតើទៅស្តង់ណាមកអេគូទៅសិកយូរភ្លើងThank you.
អូនឹងកោប៉ុន្មានថ្ងៃហីបាទអរំរៃយូរហើយបាទហើយមួយនេះចាំនេះហ្នឹងចាំសល់ចំណៃវិជ្រូកហ្នឹងតែជ្រូកលែងស៊ីពួកវាចាប់ដើមចូលវិញលោកហ្នឹងលែងស៊ីឯងតតជ្រូកតខ្ញុំលីងទឹកម្លឹងយ៉ាងអអត់ទេនៅនេះនេះរកញ៉ាវិញនេះរកញ៉ានេះចឹងច្បាស់ល្អមកស្ងើកអត់ហ្នឹងហើយតែមិនដល់ហើយជ្រូកអីបុកអីនឹងអណា